សួស្តី បងប្អូន សុខសប្បាយទេ បាន អញ្ចឹង ថ្ងៃ នេះ បងប្អូន បាន ជួប ជាមួយ នឹង លោក គ្រូ យើង រៀន សារ ឡើង វិញ ណា ដូច្នេះ សូម បងប្អូន ស្តាប់ ហើយ យើង អាន ជាមួយ នឹង លោក គ្រូ ទាំង អស់ គ្នា តែ យើង ចាប់ ផ្ដើម រៀន សារ ឡើង វិញ ថ្កើង ថ្កាន ធ្ងួច ធ្ងោ ថ្នាក់ ថ្នម ថ្លៃ ថ្នោវាផ្ទះថ្លៃថ្លាទ្រាំទ្រោទ្វីបលោកថ្មកែវតូចយំធ្ងួចធ្ងោថ្មកែវលក់បានថ្លៃម៉ែថ្នាក់ថ្នមកូនដោយចិត្តថ្លៃថ្លាអរគុណបងប្អូនឥឡូវយើងមើលលំហាត់ណាលំហាត់ទី1ចូលសរសេរពាក្យឲ្យត្រូវនឹងរូបខាងក្រោមបាទដូច្នេះសូមបងប្អូនសរសេរពាក្យឲ្យត្រូវនឹងរូបនីមួយៗនៅខាងក្រោមនេះណាបាទអរគុណបងប្អូនតើយើងអានម្ដងទៀតរៀនសារឡើងវិញថ្កើងថ្កានថ្ងួចថ្ងោថ្នាក់ថ្នមថ្លៃថ្នោទ្វារផ្ទះថ្លៃថ្លាទ្រាំទ្រទ្វីបលោកថ្មកែវតូចយំថ្ងួចថ្ងោថ្មកែវលក់បានថ្លៃម៉ែថ្នាក់ថ្នមកូនដោយចិត្តថ្លៃថ្លាលំហាត់បាទចូលសរសេរពាក្យឲ្យត្រូវនឹងរូបខាងក្រោមអរគុណបងប្អូនយើងសូមបងប្អូនសរសេរពាក្យឲ្យត្រូវនឹងរូបនីមួយៗនៅខាងក្រោមនេះណាបាទនេះគឺរូបភាពយើងសរសេរឲ្យត្រូវមកណានេះរូបភាពបាទអរគុណបងប្អូនអញ្ចឹងមេរៀនយើងរៀនសារឡើងវិញថ្ងៃនេះសូមបញ្ចប់ត្រឹមនេះហើយកុំភ្លេចជួយ Subscribe ផងដើម្បីទទួលបាននៅមេរៀនបន្តទៀតហើយសូមជូនពរបងប្អូនជួបប្រទះតែសំណាងល្អព្រមទាំងក្រុមគ្រួសាររបស់បងប្អូនជួបតែសំណាងល្អគ្រប់ពេលវេលាអរគុណសូមជម្រាបលា